បាទបងប្អូនមកជួបគ្នាទៀតហើយបាទថ្ងៃនេះយើងមកកាត់ខោណាបងប្អូនបាទបាទបន្ទាប់មកយើងគូសបន្ទាត់ត្រង់បាទត្រង់មួយណាបាទអញ្ចឹងយើងចុះពីកន្លែងនេះមកលេខបងប្អូនបាទបាទបងប្អូនថ្ងៃនេះយើងមកជួបគ្នាទៀតហើយបាទថ្ងៃនេះយើងមកកាត់ខោណាបាទកាត់ខោបុរសបងប្អូនបាទបងប្អូនថ្ងៃនេះយើងមកកាត់ខោបាទឥឡូវយើងកាត់ខោទាំងមូលតែម្ដងណាបាទហ្នឹងហើយបងប្អូនបាទអញ្ចឹងបងប្អូនបាទបើបានឃើញវីដេអូនេះហើយបាទបងប្អូនជួយ Subscribe មួយហើយនឹង Like Comment បាទបាទដើម្បីលើកជាកម្លាំងចិត្តដល់រូបខ្ញុំផងដែរបាទព្រោះអីបាទដល់ដល់ដល់រូបខ្ញុំតែអ្នកផលិតបាទវីដេអូបាទ original បងប្អូនហើយអត់មានអ្នកមើល បាទបងប្អូនឥឡូវយើងមកជួបគ្នាទៀតហើយបងប្អូនបាទយើងមកកាត់ខោបាទកាត់ខោបារាំងណាបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាបងប្អូនបានឃើញវីដេអូនេះហើយជួយ Subscribe បាទ Like ហើយនិង Share ម្នាក់មួយណាបងប្អូនបាទដើម្បីជាកម្លាំងចិត្តបាទដល់រូបខ្ញុំផងបាទព្រោះឯងខ្ញុំធ្វើវីដេអូគឺខ្ញុំចង់បានកម្លាំងចិត្តពីបងប្អូនណាបាទអញ្ចឹងឥឡូវយើងចូលដល់មេរៀនយើងបាទយើងចុះពីលើនេះមួយលេខណាបងប្អូនណាបាទគូសចឹងមកបងប្អូនបាទចុះមួយលេខទៀតបងប្អូនបាទអឺយើងរកសម្រងយើងរកសម្រងអញ្ចឹងយើងហក់យើងប្រើរកសម្រងយើងត្រូវហក់ឡើងកន្លែងចង្កេះបាទឡើងចង្កេះ3លេខកន្លះណាបាទពីកនុះនេះពីកនុះទី2បាទ3លេខកន្លះបាទសម្រងខោបាទ85បាទ85យើងគូសត្រឹម85ហ្នឹងមកបាទ85បន្ទាប់មកយើងគូសកន្លែងនេះប្រឆាបន្តិចណាបងប្អូនណាបាទយើងគូសចុះទុកសាច់បត់មួយលេខណាអើមកឈៀកបងប្អូនបាទឥឡូវយើងមករកជំរៅគូតបាទជំរៅគូត61បងប្អូនបាទជំរៅគូត61អញ្ចឹងយើងឡើងពីកនុះទី2នេះបាទចំនួន11លេខបាទឡើងទៅលើ11លេខអញ្ចឹងរឹងរាប់មកបាទ61ចែកជា2មកបាន30កន្លះណាអញ្ចឹងយើងរាប់មករហូតដល់30កន្លះOK បាទដាក់មួយអញ្ចឹងបន្ទាប់មកយើងរកផ្លូវបាទដើមផ្លូវផ្លូវផ្លូវទាំងមុខបាទចុះ14លេខជង្គង់យើងចុះ17លេខណាបាទ OK បាទចុងប៉ុណ្ណឹងមកយើងរកតាគៀកអញ្ចឹងតាគៀកយើងចែកជា4បងប្អូនបាទ90 94 94យើងចែកជា4មកបាទយើងចែកជា4បាន23កន្លះបាទ23កន្លះណាអញ្ចឹងយើងគូស1បន្ទាប់មកយើងចូលមួយលេខបាទយើងគូសមួយទៀតបាទតាគៀកយើងចែកមិញឃើញ23កន្លះណាបាទ23កន្លះយើងដាក់ពីកន្លុះខាងក្នុងនេះ23កន្លះគូស1បាទបន្ទាប់មកយើងចូលពីនេះទៅ5លេខកន្លះបងប្អូនបាទហើយបន្ទាប់មកទៀតបងប្អូនចូលទៅវិញបាទមួយលេខកន្លះទៀតបងប្អូនបាទអញ្ចឹងយើងបានទំហំតាគៀកហើយអញ្ចឹងយើងរកចំណុចកណ្ដាលតាគៀកអញ្ចឹងយើងចាប់ពីត្រឹមនេះមកដល់កនុះចុងនេះមកបាទអញ្ចឹងបានប៉ុន្មាន30 30ចែកចែកជា2ទៅបងប្អូនបាទបាន15ណាបាទអញ្ចឹងយើងបានចំណុចកណ្ដាលខោយើងហើយបាទកន្លែងហ្នឹងហើយដែលពេលដែលយើងហត់ទៅវាកាត់ភ្លីនៅកន្លែងហ្នឹងណាបងប្អូនបាទយើងរកចំណុចកណ្ដាលនេះគឺសំខាន់បាទទី1កុំឲ្យខោយើងនឹងបែវជើងណាបាទលមូលជើងមានបញ្ហាពេលទៅពេលថ្ងៃក្រោយពេលភ្ញៀវលើកមកស្លៀកអត់កើតទេបងប្អូនបាទហើយចែកទេសដេហ្នឹងក៏សំខាន់ដែរបាទអញ្ចឹងយើងចែកជង្គង់បងប្អូនបាទជង្គង់21 21យើងចែកជា2មកបាទបាន10កន្លះ10កន្លះ21បាទ21បន្ទាប់មកជើងនេះយើងជើង19បាទជើង19ចែកជា2ដូចគ្នាបងប្អូនបាទបាន9កន្លះមួយចំហៀងណាបាទ OK បាទអញ្ចឹងយើងបានរួចអស់ហើយបាទរួចអស់ហើយអញ្ចឹងយើងគូប្រសពបើបងប្អូនចង់បានរៀងផ្លូវបាទធុងរឹបអីចឹងទៅបងលួចចូលជ្រៅតិចទៅប៉ុន្តែជ្រៅពេកធ្លាក់កើតទេបាទព្រោះមិនមែនសាច់យឺតណាបងប្អូនបាទអញ្ចឹងយកតែមកល្មមបានហើយបងប្អូនបាទដើម្បីឲ្យខោយើងនឹងចេញមករៀងស្អាតណាបាទតែល្មមបានហើយបាទអញ្ចឹងផ្លូវមួយចំហៀងយើងបានហើយបាទអញ្ចឹងយើងវាស់ពីចំណុចនេះមកចំណុចនេះតើបានប្រហែលលេខបាទអញ្ចឹងបាន13លេខអញ្ចឹងខាងនេះក៏13លេខដែរបាទអញ្ចឹង26ណាបាទអញ្ចឹងយើងគូប្រសពមកបងប្អូនបាទមើលមួយមួយបងប្អូនបាទមើលមួយមួយណាបាទអញ្ចឹងយើងបានអស់ហើយបន្ទាប់មកយើងចេញបាទយើងចេញចកេះចកេះនេះ82ចកេះ82ខ្ញុំចេញពីកនុះកដានេះ9លេខបាទខ្ញុំចេញ9លេខអញ្ចឹងខ្ញុំឡើងពីកន្លែងនេះមក3 6លេខបាទខ្ញុំគូ7ចុះមកបងប្អូនបាទហ្នឹងហើយអញ្ចឹងចកេះចកេះ82ចែកជា4ទៅបាន20កន្លះណាបាន20កន្លះគូស1បាទបន្ទាប់មកទៀតយើងបូកនឹង2បាទបូកនឹង2ណាបើកាលណាអត់បូកទេអត់កើតទេបងប្អូនបាទបន្ទាប់មកខ្ញុំចូលវះកប៉ៅបាទ13លេខ3លេខច្រឡំ13បាទខ្ញុំចូលវះកប៉ៅ3លេខបើបងប្អូនចេញ5ចូល5ចូល6ស្អីតែបងប្អូនអត់ខុសទេបងប្អូនបាទព្រោះខ្ញុំក្បួនខ្ញុំចង់ចេញតែប៉ុណ្្នឹងឯងព្រោះខ្ញុំអត់ចង់ឲ្យវាវះធំទេបងប្អូនបាទណែបើបងប្អូនចង់បានវះធំក៏ចេញទៅវាអត់ខុសទេបាទអញ្ចឹងលេខ116បងប្អូនបាទ តោះអញ្ចឹងអឺបាទបងប្អូនអញ្ចឹងយើងកាត់ទាំងអស់គ្នាណាបាទស្រួយស្រាប់បងប្អូនអើយនេះគាត់កាត់2បងប្អូនបាទគាត់កាត់2ណាគាត់កាត់2ខោគាត់កាត់អាវមួយបាទបងប្អូនខ្ញុំសប្បាយចិត្តណាបងប្អូនគាត់ជួយគ្រប់គ្រងបងប្អូនបាទ OK បាទអញ្ចឹងយើងកាត់ឆ្វៀលចឹងណាបាទឆ្វៀលចឹងមកបាទបាទអញ្ចឹងទាំងមុខយើងយើងរួចរាល់ហើយបាទបាទអញ្ចឹងយើងកាត់ផ្ទាំងក្រោយបងប្អូនបាទកាត់ផ្ទាំងក្រោយបងប្អូនត្រូវត្រឡប់កណាត់ហ្នឹងអាខាងក្រោមឡើងមកលើណាបាទខ្ញុំអត់កាត់ទេព្រោះអីបងប្អូនខ្លះអត់ទាន់ចេះកាត់កណាត់ទេជាពិសេសបងប្អូនថ្មីថ្មីបាទគាត់នៅភ្លេចមុខភ្លេចក្រោយឲ្យឡើយអញ្ចឹងណាបាទតែបើបងប្អូនគាត់ចេញបើករស៊ីហើយអីហើយយូរឆ្នាំហើយគាត់ចេះហើយបាទហ្នឹងហើយបងប្អូនបាទកុំតែចេះតែមើលមើលទៅបាទបាទបងប្អូនអញ្ចឹងយើងគូសមួយបាទគូសចឹងមួយណាគូសមួយមកបាទអឺបន្ទាប់មកយើងរកអានេះសិនបាទចេញពីទាំងមុខនេះ2លេខបាទ2លេខកន្លែងនេះបងប្អូនចេញ3លេខហ្នឹងណាបាទ OK អញ្ចឹងយើងចេញ2លេខទាំងសងខាងបងប្អូនបាទ OK អញ្ចឹងយើងគូសប្រសពមកណាបាទគូសចឹងមក OK គូសចឹងមកណាបន្ទាប់មកកន្លែងនេះយើងឡើង3លេខកន្លះណាពីខាងចុងទាំងមុខនេះបាទ3លេខកន្លះបាទបងប្អូនអញ្ចឹងគូសពីឆាកចឹងមកណាបាទអញ្ចឹងផ្លូវយើងយកផ្លូវបាទក្បួនខ្ញុំដើម្បីចេញគូតក្រោយគឺខ្ញុំយកផ្លូវបាទផ្លូវ56 56ខ្ញុំបូកនឹង2 58អញ្ចឹងខ្ញុំចេញពីកន្លែងនេះបាទថយចឹងមកថយមកថយថយមកម្លេចបាទចឹងមកបាទថយម្លេចបន្ទាប់មក58បាទ58អត់ចេញទេបងប្អូនចេញតិចទេបាទអញ្ចឹងយើងបន្ថែមបន្ថែមណាបន្ថែមប្រហែលជា5លេខឬមួយក៏4លេខអីទៅតាមខោជាក់ស្ដែងណាបងប្អូនណាបាទតែបើបងប្អូនចេញពីនេះ5លេខ6លេខហ្មងអានោះអត់អីទេត្រូវទៅបងប្អូនបាទយើងឆ្នៃទៅយើងឆ្នៃបន្ថែមយកក្បួនខ្លួនឯងណាបាទអញ្ចឹងយើងឡើងពីកន្លែងនេះ4លេខ5លេខបងប្អូនបាទបាទបងប្អូនអញ្ចឹងយើងចូលមួយលេខយើងចែកតាគៀកសារថ្មីបងប្អូនបាទតាគៀកយើង94 94យើងចែកជា4ទៅបាន23កន្លះណា23កន្លះខ្ញុំបូកនឹង2ទាំងក្រោយបូកនឹង2បាន25កន្លះបងប្អូនបាទអញ្ចឹងកុំភ្លេចណាទាំងក្រោយចែកនឹង4បូកនឹង2បាទបងប្អូនបាទចកេះចែកជា4ដូចគ្នា82ចែកជា4បាន20កន្លះគូស1បាទបូក8លេខទៀតគូសមួយទៀតបាទចូលមកបាទ4លេខនិយាយទៅ8លេខយើងចែកជា2ចេះហ្មងទៅនិយាយចឹងក៏បានដែរបាទហើយយើងគូសប្រសពគ្នាជាមួយនេះមកបាទ OK អញ្ចឹងយើងបានផ្ទាំងក្រោយហើយបងប្អូនបាទយើងគូសកគូតហ្នឹងគូសឲ្យស្អាតមកណាបាទតែគូសនៅសល់ច្រើនពេកកគូតហ្នឹងនេះហើយស្លៀកទៅចូលច្បាយគូតដែរបាទហ្នឹងអញ្ចឹងយើងបានកគូតហើយអញ្ចឹងយើងរកជំរៅជីបបងប្អូនចុះ8លេខណាបងប្អូនចុះ8លេខ OK អញ្ចឹងយើងចែករកចំណុចកណ្ដាលមក25 12កន្លះបាទអញ្ចឹងចេញមួយលេខខាងនេះក៏ចេញមួយលេខដូចគ្នាបងប្អូនបាទកប៉ាល់ខ្ញុំយក3លេខបងប្អូនបាទអញ្ចឹងចកេះ82ណាបាទត្រូវទៅសេឲ្យជាងផងតែអញ្ចឹងហ្នឹងគាត់ដាក់ទៅឡូវហើយបាទ OK បាទអញ្ចឹងកាត់ទាំងអស់គ្នាបងប្អូនបាទកុំភ្លេចបងប្អូនបាទជួយ Subscribe មួយម្នាក់បាទបាទស្រឡាញ់ចូលចិត្តវីដេអូនេះបាទជួយ Share ចែករំលែកដើម្បីឲ្យបងប្អូនចំនួនក្រោយបាទបងប្អូនដែលស្រឡាញ់បាទគាត់បានឃើញបាទគាត់បានរៀនផងបាទអញ្ចឹងជួយចែករំលែកទាំងគ្នាណាបាទបើគិតថាវីដេអូខ្ញុំមានប្រយោជន៍បាទល្អសម្រាប់បងប្អូនហ្នឹងហើយបាទកុំភ្លេចណានេះជាកម្លាំងចិត្តបងប្អូនបាទ OK ហើយហើយបងប្អូនបានហើយណាបាទ